សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងនឹងបន្តមេរៀនយើងទៀតគឺតកតងទៅនឹង present passive អញ្ចឹងថ្ងៃនេះយើងនឹងរៀនវេយ្យាករណ៍មួយតកតងនឹង passive ហើយក្នុងទម្រង់បច្ចុប្បន្នកាលតោះអញ្ចឹងកុំឲ្យខាត់ពេលយូរយើងមកមើលរូបមន្តវាទាំងអស់គ្នាមុននឹងយើងសិក្សាអំពី passive voice យើងមកសិក្សាអំពី active voice ជាមុនសិនហើយយើងនឹងប្រៀបធៀប form ទាំងពីរហ្នឹងអូខេតោះអញ្ចឹងactive voice យើងមើលរូបមន្តជាទម្រង់ present simple របស់យើងគឺ subject plus verb 1 ឬក៏ verb present ហើយអ្នកទាំងអស់គ្នាដឹងហើយគឺ verb present នេះគឺយើងអាចថែម es ies ឬក៏ s ទៅតាមពាក្យបញ្ចប់នៃកិរិយាសព្ទហ្នឹងអូខេអញ្ចឹងឥឡូវយើងមកមើលឧទាហរណ៍នេះគឺគេដាក់ថា she receives a letterនាងទទួលសម្បត្តិមួយច្បាប់អូខេឥឡូវយើងមករក subject នៅក្នុងប្រយោគទី1គឺ she អូខេ she is the subject so you can denote as ហើយកន្លែងណាជាកិរិយាសព្ទគឺ receives អូខេហើយកន្លែងនេះគឺគេថែម s ដោយសារអីគឺ she នេះគឺមានតែមួយជា third person singular ដូច្នេះហើយគេត្រូវការ singular verb ដើម្បីសរសេរប្រយោគហ្នឹងអូខេអញ្ចឹងក្នុងទម្រង់ហ្នឹងគឺជាទម្រង់ present simpleឧទាហរណ៍ទី2 Tida eats apples តោះអញ្ចឹងយើងរក subject ទៀតមកគឺ Tida ហើយកិរិយាសព្ទគឺ eats គឺ verb ខ្ទង់ទី1ដូចគ្នា verb present ហើយកន្លែងនេះគឺគេដាក់បន្ថែម s ដើម្បីឲ្យត្រូវជាមួយនឹង singular subject ឬក៏ third person singular subject អូខេអញ្ចឹងនេះគឺជាទម្រង់ active voice ឥឡូវយើងមកវិភាគអំពីការទទួលរងអំពើនៅក្នុង active voice តោះអញ្ចឹងឥឡូវយើងមកមើលសកម្មភាពនៅក្នុង active voice តើនរណាជាអ្នកធ្វើអំពើហើយនរណាជាអ្នកទទួលរងអំពើយើងមកវិភាគ element នីមួយៗនេះតើនរណាជាអ្នកធ្វើអំពើអូខេតោះអញ្ចឹងយើងមកមើលប្រយោគទី1 she receives a letter អញ្ចឹង she គឺជាអ្នកធ្វើអំពើគឺគាត់ទៅទទួលយកសម្បត្តិអូខេសម្បត្តិហ្នឹងគឺជាអ្នករងអំពើពី she នេះអូខេទី2 Tida eats apples អញ្ចឹងដូចគ្នា subject នេះគឺ Tida អញ្ចឹង Tida នេះគឺជាអ្នកធ្វើអំពើអូខេអញ្ចឹងគាត់ធ្វើអំពើអ្វី eats apples អញ្ចឹង apples គឺជាអ្នកទទួលរងអំពើអំពី subject នេះអញ្ចឹងនេះគឺជាសកម្មភាពនៃការធ្វើអំពើនិងការទទួលរងអំពើនៅក្នុង active voice អញ្ចឹង subjects ជាអ្នកធ្វើអំពើទៅលើ objects អូខេអញ្ចឹងឥឡូវយើងក៏លេខមកមើល passive voice វិញម្ដងអញ្ចឹងរូបមន្តរបស់យើងគឺ subject plus beហើយ b នេះគឺយើងបែងចែកជា3ដូចដែលយើងបានដឹងហើយគឺមាន am is are ហើយនៅក្នុងវេយ្យាករណ៍នេះគឺយើងប្រើតែ2ទេគឺ is ហើយនិង are អូខេបន្តមកទៀតគឺយើងបូកជាមួយនឹង verb 3ឬក៏យើងឲ្យឈ្មោះជាពេញលក្ខណៈភាសាអង់គ្លេសថា past participle គឺកិរិយាសព្ទខ្ទង់ទី3នេះឯងជាភាសាខ្មែរយើងអូខេអញ្ចឹងឥឡូវយើងមកមើលឧទាហរណ៍នេះទាំងអស់គ្នា A letter is received by herតោះអញ្ចឹងឥឡូវយើងមើល subject របស់យើងគឺអ្វី a letter អូខេ verb to be គឺ is ហើយបានយើងយក is ដោយសារ a letter នេះគឺមានតែមួយឯកវចនៈអញ្ចឹងយើងត្រូវការប្រើ is អូខេមួយទៀត verb 3យើងមើលមួយណាគឺ received គឺយើងត្រូវថែម d នៅចុងវាដើម្បីឲ្យវាក្លាយទៅជា verb past participle អញ្ចឹងដើម្បីសរសេរប្រយោគនេះឲ្យបានត្រឹមត្រូវអ្នកទាំងអស់គ្នាត្រូវដាច់ខាតគឺចាំរូបមន្តខាងលើនេះអូខេ subject បូក be ហើយ be នឹងបែងចែកជា3 am is are ហើយយើងដឹងហើយ is ប្រើជាមួយ singular subject ហើយ are ប្រើជាមួយនឹង plural subjects ហើយបន្តមកទៀតកិរិយាសព្ទខ្ទង់ទី3ហើយកិរិយាសព្ទខ្ទង់ទី3នេះផងដែរគឺអាចមានការលំបាកដល់អ្នកទាំងអស់គ្នាក្នុងការចាំអញ្ចឹងវិធីក្នុងការចាំគឺមានតែមួយទេគឺទន្ទិញព្យាយាមទន្ទិញវាដដែលរហូតដល់អ្នកទាំងអស់គ្នាចាំអូខេហើយខាងក្រោយនេះគឺ by her ហើយបន្តិចទៀតនេះយើងនឹងសិក្សាអំពីវាតោះឥឡូវយើងមកមើលឧទាហរណ៍ទី2 Apples are eaten by Tida តោះអញ្ចឹងយើងមកប្រៀបធៀបប្រយោគទី1នៅក្នុង active voice និងប្រយោគទី1នៅក្នុង passive voice អញ្ចឹងខ្ញុំសូមលុបសញ្ញា highlight នេះចេញដើម្បីឲ្យងាយស្រួលក្នុងការមើលអូខេរួចរាល់ហើយអញ្ចឹងយើងមកប្រៀបធៀបប្រយោគទី1របស់ active voice ហើយនិងប្រយោគទី1របស់ passive voice អញ្ចឹងយើងមើលប្រយោគ passive voice នេះគឺវាដូរមកពីប្រយោគ active voice ទី1អូខេអញ្ចឹងយើងមើលប្រយោគទី1នេះគឺ she receives a letterហើយនៅក្នុងប្រយោគនេះ a letter is received by her អញ្ចឹងក្នុងនេះមានន័យថា passive របស់យើងនេះគឺយើងដូរមកពី active voice ខាងលើនេះអូខេអញ្ចឹងតើវាមានការខុសប្លែកគ្នាយ៉ាងណាឥឡូវយើងមើលទាំងអស់គ្នានៅក្នុង active voice subject របស់យើងគឺ she ហើយ object គឺ a letter
នៅពេលដែលយើងដូរនេះពី active voice មក passive voice យើងយក object របស់ active voice នេះគឺមកធ្វើជា subject នៅក្នុង passive voice អូខេអ្នកទាំងអស់គ្នាឃើញទេអញ្ចឹងយើងបាន a letter ក្នុងនេះគឺ a letter បន្តមកទៀតយើងមកមើលរូបមន្តយើងតើយើងត្រូវប្រើកិរិយាសព្ទអ្វីទៀតគឺ be ហើយ be នឹងយើងមើលផងអាស្រ័យទៅលើ subject នេះអញ្ចឹង a letter មានតែមួយទេវាជា singular subject ដូច្នេះហើយគឺយើងយក is មកប្រើអញ្ចឹងយើងបាន a letter is អូខេអញ្ចឹងអ្នកទាំងអស់គ្នាត្រូវមកមើលទៀតតើក្នុងទម្រង់ passive voice របស់យើងនៅខ្វះអីគេអញ្ចឹងអ្វីដែលខ្វះគឺកិរិយាសព្ទខ្ទង់ទី3អញ្ចឹងយើងមកមើលកិរិយាសព្ទចម្បងឬក៏ main verb នៅក្នុងប្រយោគទី1 active voice នេះអូខេអញ្ចឹងកិរិយាសព្ទចម្បងគឺ receives មាន as មានន័យថាគឺជា present verb ជាកិរិយាសព្ទបច្ចុប្បន្នកាលអញ្ចឹងយើងត្រូវដូរអា main verb នៅខាងលើនេះឲ្យទៅជាទម្រង់កិរិយាសព្ទខ្ទង់ទី3នៅក្នុងទម្រង់ passive voice អូខេដោយសារអីដោយសារ passive voice យើងមានទម្រង់ជាកិរិយាសព្ទខ្ទង់ទី3ឬក៏ past participle អូខេអញ្ចឹង receive គឺបញ្ចប់ដោយ e យើងដូរវាទៅជាខ្ទង់ទី3គ្រាន់តែថែម d មកគឺជាការស្រេចអូខេអញ្ចឹងយើងបាន received អូខេហើយកន្លែងនេះ by នេះគឺយើងចង់ដាក់ក៏បានមិនដាក់ក៏បានប៉ុន្តែនៅក្នុងករណីនេះយើងត្រូវដាក់ព្រោះអីវាគឺមានសារៈសំខាន់ដើម្បីបំពេញន័យឲ្យប្រយោគទាំងមូលអូខេអញ្ចឹងទៅមុខទៀតយើងនឹងរៀនអំពីការប្រើប្រាស់ by អញ្ចឹងយើងនឹងបកស្រាយអំពីវានៅវីដេអូក្រោយទៀតអូខេអញ្ចឹងប្រយោគយើងបានពេញលេញហើយគឺ a letter is received by her អូខេតោះឥឡូវយើងមកសិក្សាប្រយោគទី2នៅក្នុង active voice អូខេអញ្ចឹងប្រយោគទី2របស់យើងគឺ Tida eats apples អញ្ចឹង Tida គឺជាអ្នកធ្វើអំពើទៅលើផ្លែប៉ោមនេះអូខេអញ្ចឹងនៅពេលដែលយើងដូរ motivate ជាទម្រង់ passive យើងដឹងហើយគឺយើងយក object អញ្ចឹង object របស់យើងគឺអីគេគឺ apples អញ្ចឹងយើងយក object មកធ្វើប្រធាននៅក្នុងទម្រង់ passive អញ្ចឹងយើងបាន apples here អូខេអ្នកទាំងអស់គ្នាឃើញទេគឺយើងបាន subject នៅក្នុងទម្រង់ passive គឺ apples ហើយបន្តមកទៀតអ្នកទាំងអស់គ្នាត្រូវមកមើលរូបមន្ត passive វិញតើយើងនៅខ្វះអ្វីគឺយើងនៅខ្វះកិរិយាសព្ទ to be អញ្ចឹង to be វាមាន2នៅក្នុងវេយ្យាករណ៍នេះគឺយើងប្រើប្រាស់ is ហើយនិង are អញ្ចឹងយើងមកមើល subjects អញ្ចឹងមុននឹងយើងសម្រេចចិត្តយក is ឬក៏ are យើងមកមើល subject យើងសិន subject របស់យើងគឺ plural វាមិនមែនជា singular ទេអញ្ចឹងយើងត្រូវការ are ដើម្បីមកប្រើនៅក្នុងប្រយោគហ្នឹងអូខេអញ្ចឹងយើងដាក់ are អញ្ចឹងមកបន្តមកទៀតយើងមកមើលរូបមន្ត passive យើងគឺនៅខ្វះកិរិយាសព្ទខ្ទង់ទី3អញ្ចឹងដូចគ្នាយើងទៅរកកិរិយាសព្ទចម្បងឬក៏ main verb នៅក្នុង active voice តើពាក្យណាជាកិរិយាសព្ទចម្បងអញ្ចឹងកិរិយាសព្ទចម្បងគឺ eats អញ្ចឹងដូចដែលអ្វីដែលយើងបានរៀនរួចទៅហើយកិរិយាសព្ទ eat យើងដូរមកខ្ទង់ទី3គឺយើងត្រូវថែម en អូខេអញ្ចឹងយើងបាន eaten ហើយកន្លែងនេះគឺដូចគ្នាគឺយើងដាក់ by Tida តោះអញ្ចឹងឥឡូវយើងមកវិភាគតាក់ទងទៅនឹងការធ្វើអំពើនិងការរងអំពើនៅក្នុងប្រយោគ passive voice អញ្ចឹងដូចដែលយើងបានដឹងហើយគឺនៅក្នុង active voice ប្រធានជាអ្នកធ្វើអំពើទៅលើ object ប៉ុន្តែផ្ទុយទៅវិញនៅក្នុង passive voice ប្រធានរបស់យើងគឺដើរតួជាអ្នកទទួលរងអំពើទៅវិញអញ្ចឹងយើងមកវិភាគទាំងអស់គ្នា a letter is received by her មានន័យថាសម្បត្តិហ្នឹងគឺត្រូវបានទទួលដោយនាងអញ្ចឹងអ្នកណាជាអ្នកធ្វើអំពើគឺនាងនេះដដែលអូខេគឺ she អញ្ចឹងនៅពេលដែលយើងដូរមកវាជា object គឺយើងត្រូវដាក់ her មិនមែនយើងដាក់ she ទេអូខេអញ្ចឹងសូមបញ្ជាក់មួយសារទៀតនៅក្នុង active voice ប្រធានគឺជាអ្នកធ្វើអំពើប៉ុន្តែនៅក្នុង passive voice ប្រធានរបស់យើងគឺជាអ្នកទទួលរងអំពើឥឡូវយើងមកមើលឧទាហរណ៍ទី2 apples are eaten by Tida អញ្ចឹងនរណាជាអ្នកធ្វើអំពើគឺ Tida ដដែលហើយអ្នកណាជាអ្នកទទួលរងអំពើគឺ apples អញ្ចឹង apples គឺជា subject ហើយវាគឺជាអ្នកទទួលរងអំពើដោយសារវានៅក្នុងប្រយោគ passive voice អូខេអញ្ចឹងអ្នកទាំងអស់គ្នាត្រូវចាំនៅក្នុងប្រយោគ active voice ប្រធានជាអ្នកធ្វើអំពើហើយនៅក្នុងប្រយោគ passive voice ប្រធានរបស់យើងគឺជាអ្នកទទួលរងអំពើអូខេតោះអញ្ចឹងដើម្បីជ្រាបកាន់តែច្បាស់យើងទៅមើលឧទាហរណ៍បញ្ជាក់បន្ថែមទៀតតោះអញ្ចឹងយើងមកវិភាគប្រយោគមួយចំនួនទៀតដើម្បីឲ្យយើងយល់កាន់តែច្បាស់ឥឡូវយើងមកមើល active voice វិញម្ដងអូខេអញ្ចឹង active voice ដូចយើងបានបញ្ជាក់ហើយគឺ the subject does an action
that affects the object អញ្ចឹងមានន័យថានៅក្នុងប្រយោគ active voice ប្រធានគឺជាអ្នកធ្វើអំពើទៅលើ object ហើយនៅក្នុងប្រយោគ passive voice the subject receives an action from the object អញ្ចឹងយើងមកមើលឧទាហរណ៍នេះហើយខ្ញុំបានគូសញ្ញាជាក់លាក់ដើម្បីឲ្យយើងងាយស្រួលមើលអូខេតោះអញ្ចឹងយើងមកមើលឧទាហរណ៍នៅខាងស្ដាំនេះហើយខ្ញុំបានគូបន្ទាត់ពីក្រោមឬក៏សញ្ញាព្រួយមួយចំនួនដើម្បីឲ្យយើងងាយស្រួលមើលថាតើការដូរពី object មក subject វិញហ្នឹងយ៉ាងម៉េចអូខេតោះអញ្ចឹងយើងមកមើលឧទាហរណ៍ទី1នេះដដែល Thida eats apples អញ្ចឹងប្រធានរបស់យើងគឺ Thida ដោយអ្នកទាំងអស់គ្នាបានឃើញហើយនេះហើយ object របស់យើងគឺ apples អូខេអញ្ចឹងយើងដូរប្រយោគ active voice ខាងលើនេះមកជា passive voice វិញតើយើងដូរយ៉ាងម៉េចអញ្ចឹងជំហានទី1នៅក្នុងការដូរទម្រង់ active voice ឧទាហរណ៍ខាងលើនេះទៅជា passive voice អ្នកទាំងអស់គ្នាត្រូវតែចងចាំរូបមន្ត passive voice អញ្ចឹងរូបមន្តរបស់យើងរំលឹកឡើងវិញគឺ subject បូក be មាន am is are ហើយបូក verb 3 ឬក៏ verb past participle អូខេអញ្ចឹងសន្មតថាអ្នកទាំងអស់គ្នាចាំទម្រង់ហ្នឹងហើយជំហានទី2ក្នុងការដូរគឺយើងត្រូវរក object នៅក្នុងប្រយោគ active voice ឲ្យឃើញអញ្ចឹង object របស់យើងគឺ apples អញ្ចឹងនៅពេលដែលយើងរកឃើញ object នេះហើយអ្នកទាំងអស់គ្នាត្រូវយកវាមកធ្វើជា subject នៅក្នុងប្រយោគ passive voice នេះដូច្នេះហើយគឺយើងបាន apples ជា subject របស់ passive voice sentence នៅខាងក្រោមនេះអូខេអញ្ចឹងយើងសរសេរ applesបន្តមកទៀតទម្រង់ passive voice របស់យើងត្រូវការកិរិយាសព្ទ to be អញ្ចឹង to be យើងដឹងហើយមាន am is are អញ្ចឹង apples គឺជា plural subject អញ្ចឹងយើងត្រូវការកិរិយាសព្ទ to be are មកប្រើជាមួយវាអូខេអញ្ចឹងយើងសរសេរ are អូខេកន្លែងនេះបន្តមកទៀតគឺវាត្រូវការកិរិយាសព្ទខ្ទង់ទី3អញ្ចឹងដូចអ្នកទាំងអស់គ្នាបានដឹងហើយយើងទៅរកកិរិយាសព្ទចម្បងឬក៏ main verb នៅក្នុងប្រយោគactive voice អញ្ចឹង main verb របស់យើងគឺ it's អញ្ចឹងយើងត្រូវដូរវាទៅជា verb past participle ឬក៏ verb 3អញ្ចឹង verb 3របស់វាគឺ eaten អូខេអញ្ចឹងយើងដូរមក eaten នៅកន្លែងនេះដូចអ្នកទាំងអស់គ្នាបានឃើញហើយចុងក្រោយគឺយើងត្រូវដាក់អ្នកដែលធ្វើអំពើគឺយើងដាក់ phrase by មកអូខេអញ្ចឹងយើងសរសេរថា by Thida ដដែលបើសិនជាកន្លែងនេះគេប្រើឈ្មោះប៉ុន្តែបើសិនជាកន្លែងនេះគេប្រើ he ឬក៏ she អ្នកទាំងអស់គ្នាត្រូវដាក់កន្លែងនេះគឺ him ឬក៏ her អូខេអញ្ចឹងការដូរប្រយោគ active voice ឲ្យទៅជាទម្រង់ passive voice គឺមានតែប៉ុណ្្នឹងទេអញ្ចឹងសូមបញ្ជាក់ឡើងវិញទី1គឺអ្នកទាំងអស់គ្នាត្រូវចាំរូបមន្ត subject plus verb to be am is are ហើយបូកជាមួយនឹង verb 3 ឬក៏ verb past participle ជំហានទី2អ្នកទាំងអស់គ្នាត្រូវយក object នៅក្នុងប្រយោគ passive voice មកធ្វើជា subject របស់ប្រយោគ passive voice នៅក្នុងនេះអូខេហើយក្រៅពីហ្នឹងគឺយើងសរសេរតាមរូបមន្តអញ្ចឹងដើម្បីឲ្យយើងយល់កាន់តែច្បាស់យើងទៅមើលឧទាហរណ៍បន្ថែមទៀតតោះខាងនេះគឺជាប្រយោគ active voice ហើយខាងនេះគឺជាប្រយោគ passive voice តោះទី1 Bopa opens the doors អញ្ចឹង subject Bopa main verb គឺ opens ហើយ object គឺ the doors អញ្ចឹងយើងដូរមក the doors are opened by Bopa the doors គឺជា plural subject the doors គឺជា plural subject ដូច្នេះហើយគឺយើងយកកិរិយាសព្ទ to be are មកប្រើជាមួយវាអូខេ open គឺជា main verb នៅក្នុងនេះហើយយើងដូរវាទៅជាទម្រង់កិរិយាសព្ទខ្ទង់ទី3គឺយើងត្រូវថែម ed ហើយ by នេះគឺយើងត្រូវដាក់ឈ្មោះមកដដែលគឺ by Bopa អូខេតោះទី2 Cherry cooks dinner យើងដូរមក passive voice គឺយើងបាន dinner is cooked by Cherry អូខេទី3I do my homework យើងដូរមកជាទម្រង់ passive voice គឺ my homework is done by me អូខេអញ្ចឹងកន្លែងនេះគឺខ្ញុំអត់ដាក់ phrase by នេះដោយសារខ្ញុំចង់បញ្ជាក់ថាមានប្រយោគខ្លះគឺយើងមិនចាំបាច់ដាក់ by phrase នេះទេឬក៏ by me នេះទេអញ្ចឹងយើងអាចលុបកន្លែងហ្នឹងបានគឺប្រយោគហ្នឹងវាមានន័យពេញលេញហើយតោះអញ្ចឹងដើម្បី refresh your memories យើងត្រូវទៅធ្វើលំហាត់មួយចំនួនទាំងអស់គ្នាអញ្ចឹងកន្លែងនេះគេឲ្យយើងដូរមកជាទម្រង់ passive voice នៅខាងនេះដោយគេឲ្យទម្រង់ active voice ឲ្យយើងហើយនៅកន្លែងនេះគឺគេឲ្យទម្រង់ passive voice ហើយយើងត្រូវដូរវាទៅជាទម្រង់ active voice វិញអញ្ចឹងយើងមកធ្វើលំហាត់នេះទាំងអស់គ្នាហើយខ្ញុំនឹងធ្វើលំហាត់ទី1ឲ្យយើងហើយសល់ប្រហែលយើងអាចធ្វើបានដោយខ្លួនឯងអូខេប្រយោគទី1របស់យើងគឺ the boss pays the workers អញ្ចឹងមុននឹងយើងដូរបានអ្នកទាំងអស់គ្នាត្រូវមកមើល subject សិនតើ subject ជាអ្វីអញ្ចឹង subject របស់យើងគឺនេះ the boss main verb គឺ pays ហើយ object របស់យើងគឺ
workers អញ្ចឹងដូចអ្នកទាំងអស់គ្នាដឹងហើយគឺយើងយក objects មកធ្វើជា subject អូខេអញ្ចឹងគឺយើងបាន workers are paid by the boss អូខេអញ្ចឹងអ្នកទាំងអស់គ្នាឃើញគឺយើងបានបែបហ្នឹងអញ្ចឹងយើងដូរខាងនេះម្ដងគឺយើងដូរពីទម្រង់ passive ទៅជាទម្រង់ active voice អូខេតោះអញ្ចឹងប្រយោគរបស់យើងគឺ the coffee is drunk by តុលាអញ្ចឹងក្នុងការដូរប្រយោគ passive ទៅជាទម្រង់ active វារៀងលក្ខណៈច្រឡំបន្តិចអូខេតោះអញ្ចឹងយើងមើលទាំងអស់គ្នាអញ្ចឹងយើងដូរបានតុលា drinks coffee អញ្ចឹងយើងមកវិភាគទាំងអស់គ្នាអញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាបានប្រយោគ passive បែបហ្នឹងអ្នកទាំងអស់គ្នាត្រូវមកមើលអ្នកដែលធ្វើអំពើអូខេអញ្ចឹងអ្នកណាជាអ្នកធ្វើអំពើក្នុងប្រយោគ passive នេះគឺតុលាអញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នារកឃើញអ្នកធ្វើអំពើនេះហើយអ្នកទាំងអស់គ្នាត្រូវយកវាមកធ្វើជា subject នៅក្នុងប្រយោគ active voice អូខេអញ្ចឹងនេះហើយគឺយើងបានតុលានេះអ្នកទាំងអស់គ្នាឃើញទេយើងបានតុលាអូខេគឺជាអ្នកធ្វើអំពើបន្ទាប់មកទៀតយើងមកមើលកិរិយាសព្ទចម្បងឬក៏ main verb នៅក្នុងប្រយោគ passive voice តើ main verb គឺជាអ្វីនេះ main verb របស់យើងគឺ drunk គឺជាកិរិយាសព្ទខ្ទង់ទី3ហើយ is នេះគឺជាកិរិយាសព្ទជំនួយហើយយើងនឹងរៀននៅពេលយើងរៀនដល់មេរៀននេះអូខេអញ្ចឹងត្រឡប់មកវិញ main verb របស់យើងគឺ drunk ហើយ drunk របស់យើងគឺវាដូរមកពីកិរិយាសព្ទខ្ទង់ទី1អញ្ចឹងយើងដូរកិរិយាសព្ទ drunk ខ្ទង់ទី3នេះទៅខ្ទង់ទី1វិញគឺយើងបាន drinks អូខេអ្នកទាំងអស់គ្នាឃើញយើងបាន drinks នៅទីនេះហើយអ្នកទាំងអស់គ្នាសូមប្រយ័ត្នបន្តិចគឺប្រយោគយើងគឺជាទម្រង់ present simple ដូច្នេះហើយអ្នកទាំងអស់គ្នាត្រូវមកមើល subject តុលានេះគឺជា third person singular អញ្ចឹងក្នុងទម្រង់ present simple បើយើងប្រើជាមួយនឹង action verb កិរិយាសព្ទនេះត្រូវថែម s ies ហើយនឹង es ទៅតាមការបញ្ចប់របស់កិរិយាសព្ទនីមួយៗអញ្ចឹងអ្នកទាំងអស់គ្នាបានយល់ហើយកន្លែងនេះគឺយើងត្រូវការ s ដោយសារ subject របស់យើងគឺតុលាគឺជា singular subject ហើយវាស្មើនឹង he អូខេអញ្ចឹងយើងបានតុលា drinks coffee អូខេអញ្ចឹងនេះគឺជាវិធីដូរពីទម្រង់ passive voice ទៅទម្រង់ active voice ហើយសល់លេខ2ដល់លេខ4សល់ b ដល់ d នេះអ្នកទាំងអស់គ្នាអាចចម្លងចូលសៀវភៅហើយធ្វើបានអូខេអញ្ចឹងអ្នកទាំងអស់គ្នាក៏លេខមកមើលកន្លែងនេះគេដាក់ថា more practice ហើយមាន link ពណ៌ខៀវនេះមួយគឺអ្នកទាំងអស់គ្នាអាចស្វែងរកនៅ description ខាងក្រោមវីដេអូរបស់ខ្ញុំហើយអ្នកទាំងអស់គ្នាចុចលើ link ហ្នឹងទៅអ្នកទាំងអស់គ្នានឹងបានលំហាត់ជាច្រើនទៀតក្នុងការ practice តាក់ទងទៅនឹង present passive នេះឯងអញ្ចឹងមេរៀនថ្ងៃនេះគឺតាក់ទងទៅនឹង present passive គឺបានមកដល់ទីបញ្ចប់ហើយបើសិនជាអ្នកទាំងអស់គ្នាតាមមិនទាន់កន្លែងណាមួយអ្នកទាំងអស់គ្នាអាចចុច skip ឬក៏មើលម្ដងហើយម្ដងទៀតបានអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាពេញចិត្តវីដេអូនេះសូមចុច like share subscribe ហើយនិងសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូមេរៀនថ្មីៗសូមអរគុណសូមជម្រាបលា Thanks for watching. Like, Comments share, and subscribe.